សួស្តីបងប្អូនទាំងអស់គ្នាតើយើងអាចធ្វើការកាត់បន្ថយទំហំ file PDF បានដែរឬទេបាទប្រកាសជាបានយើងចូលមកកាន់ website នេះដែលអ្នកទាំងអស់គ្នាអាចចុចនៅ link ខាងក្រោមនៃវីដេអូរបស់ខ្ញុំបានដើម្បីយើងអាចធ្វើការ compress PDF នឹងយើងគ្រាន់តែ upload file របស់យើង PDF ហ្នឹងដែលនេះ PDF នេះមានទំហំ 2.83 បាទ2 MB ជាង83យើង upload មកបែបនេះមកហើយយើងចុចកន្លែង I'm not a robot វានឹងធ្វើការ process compress PDF របស់យើងដើម្បីកាត់បន្ថយទំហំ file 2.83 មិញ2 MB.83 ចាំមើលវាអាចមានលទ្ធផលសល់ប៉ុន្មានដែរយើងវាកំពុងយើងរងចាំបន្តិចសិនទៅបាទ Your PDF has been compressed reduce your file size ពី 2.97 វារៀងខុសគ្នាបន្តិចមិញ83មកកាន់ 2.25 MB អញ្ចឹងហើយវាអាចកាត់បន្ថយទំហំតូចជាង 33% ផងដែរនេះវាអាស្រ័យទៅលើទំហំ PDF របស់អ្នកទាំងអស់គ្នាកិច្ចការនៅលើ PDF ដូចជាអក្សរច្រើនឬក៏រូបច្រើនជាងឬវាទៅតាមឯកសាររបស់អ្នកទាំងអស់គ្នាជា PDF ហ្នឹងអញ្ចឹងហើយទំហំវាអាចតិចជាង32ឬក៏អាចច្រើនជាងនេះវាអាស្រ័យទៅលើប្រភេទ PDF តែទោះជាយ៉ាងណាក៏វាអាចកាត់បន្ថយទំហំ file ដើមរបស់យើងជួយឲ្យវាមានទំហំតិចដែលយើងអាចថានឹងងាយស្រួលក្នុងការប្រើប្រាស់ send ទៅកាន់មិត្តភ័ក្តិទៅកាន់គ្រូឬក៏ send ទៅតាមបណ្ដាញសង្គមអ៊ីនធឺណិតបានផងដែរសង្ឃឹមថាអ្នកទាំងអស់គ្នាអាច compress PDF របស់អ្នកទាំងអស់គ្នាបានតាមរយៈវីដេអូរបស់ខ្ញុំនេះអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទ